I ain't homo. What? All those mofo, yo. What? Hey. I say, I gotta go. Yeah, gotta go. Oh. Go. Gotta go. Go. Yeah, we gon' show. Go. Yeah. We're hiking. Going up. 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 To the top. Yeah, we ain't. Yeah. Never stop. Never stop. Yeah. Yeah. Go. Go. And don't wear flip flop. Yeah, don't wear flip flop. Just rap the hip hop. Rap the hip hop. You need hot the lop. Hot the lop. Now let me mask up. You can see PUBG Smart Tournament, Smart Shop mà đi bốn thay mà chua luôn các thi mà đang chơi hoặc là bây giờ bị tăng Smart PUBG Tournament quan rồi bật phải liên liên real về cái này để cho mà cái app detail bật tích tiền về đây dừng đến đẹp với đã lại mình được chơi mà đến ngày nay cái dân nhân chơi luôn rồi streamer chỉ chơi mà đến rather chúng tôi sủng đồ là clay muối tập mẹ nè trong chơi chỉ streamer mà nè ta qua đời thêm mà các streamer mình một bài thì mỗi dương mình là tụ sáng mỗi dương lại sinh hoạt ok dương trong phương viện ok thì rất tầm khan ở bài đồn với ta dương cái thà dương tập lại viện dương mẹ thơ là tập bay lối dương chặt dương trong lấy dương lấy dương lái trong lại kẻ mười ná dương thích kẻ mười nắng hay dương lấy trăm gì kẻ mười nắng thưa mình mà nói ô điện dương mưa dương chút chất tất là đỏ mà thì chẳng cứ dương dương lấy gì sợ mà dương đi một thứ hay ăn món là nó cứ ăn bên này mới thì ok ok bro họ lái stream đây em bro họ lái đây em mà lái kẻ bây giờ là bài gì mà lái à tôi có mà được cũng có đường lối đôi đồ đi vậy mấy bà anh ấy cũng cái tin mối dân thời trăm năm mươi chỉ trong nón trong nổ chất của thanh sinh mới với ai chỉ càng đi cài máu to máu dân vừa ca ở chỉ dân thiên dân thời càng bình màu chất của bây giờ nón nổ chất rất một những trăm năm cần hát vừa chỉ càng đi bình màu bây giờ sẽ cần hát tạt tháo dương nắng không biên mới đã biết ra chiêu sinh mới tiền tỷ hai bên cái trăm mới sinh mới đẹp đi kia một mới sinh mới rộp đôi nhẹ tiền tỷ nhưng nó đôi chúng ta như thế lai cùng việc thôi lai mới thắp một lai chỉ chút thôi lai mà ngay cả làm máu mày làm máu chút rồi mà ngay mà ăn máu rồi phi đậm máu wow tiếp all all mình đang bàn đến học này lịch chậm tôi ha đôi chị YouTube chân bây giờ dương với bà sinh về mình dương với việc ở đây tận lại thế gì đi bà mình gì đi consistency hay là ca không phần lai này ngay nè ngon cái này cái ăn có dương thời nó không phần lai hay cái có cái ăn có lấy dương ăn không phần lai tiết cho vậy chúng ta đang học này vô tiếp chúng ta prà ca bàn ok cùng ta phải tục chào ta phải vô được prà ca bàn bên bên sân tập thiệp well shit អញ្ចឹងនឹងឯអ្នកនរគ្នាបើសិនជាអ្នកនរគ្នាចាប់អារម្មណ៍ការចោះឈ្មោះនឹងចាប់ដើមពីថ្ងៃ14ខែ1យើងតែម្ដងមកខែមករានេះតែម្ដងហើយនឹងឈប់ទទួលពាក្យនៅខែ2ថ្ងៃទី16 2020បាទហើយដើម្បីចោះឈ្មោះទីមួយធីមរបស់អ្នកនរគ្នាត្រូវតែមានសមាជិក4នាក់ហើយ player ដែលចូលរួមទាំង4នាក់នៅក្នុងធីមនឹងត្រូវ subscribe ទៅសេវាកម្ម PUBG Unlimited Monthly Data បាទអញ្ចឹងមានន័យថាចំណាយ1ដុល្លារក្នុង1ខែគឺលេង PUBG បានរហូតតែម្ដងបាទទោះអត់មានអ៊ីនធឺណិតលេងអីផ្សេងក៏ដោយក៏ PUBG នៅលេងបានដែរមួយខែត្រឹមតែ1ដុល្លារតែប៉ុណ្ណោះអ្នកនរគ្នាហើយបន្ទាប់មកចូលទៅក្នុង website pubg.smart.com.ka ហើយបន្ទាប់មកយកពាក្យចុះឈ្មោះហើយយើងធ្វើការបំពេញ information នៅក្នុងហ្នឹងទៅហើយអ្នកនរគ្នាអាចចុចផ្ញើទៅបាទប៉ុណ្ណឹងគឺជាការស្រេចអ្នកនរគ្នាអាចចូលទៅប្រកួត PUBG បានបាទដែលមានរង្វាន់សរុបរហូតដល់120លានរៀលបាទជើងឯកលេខ3ទទួលបាន16លានជើងឯកលេខ2ទទួលបាន30លានហើយនឹងជើងឯកលេខ1ទទួលបាន60លានអញ្ចឹងហើយបាទអ្នកណាគេចាប់អារម្មណ៍ចង់ចូលរួមអ្នកនរគ្នាអាចចូលរួមទៅតាមលក្ខខណ្ឌហ្នឹងទៅហើយបើសិនជាអ្នកនរគ្នាមានព័ត៌មានអីចង់តាក់ទងបន្ថែមអ្នកនរគ្នាអាចឆាតទៅ Page Smart បានបាទខ្ញុំដាក់ link នៅខាងក្រោម description ឬមួយក៏ចុច link ទៅ page របស់ PUBG Tournament ហ្នឹងតែម្ដងខ្ញុំនឹងដាក់ link នៅ description ដូចគ្នា So yeah Hey what is up all my sexy beautiful blazer Hey bye ហូបភាពសមើហូបភាពទៅអូមកចាក់ដៃមែនមកវាក្លើមកមិនខត់ចឹងបងហេមកអញហ្នឹងអានេះគេដុតឲ្យដុតស្មៅខ្ចីមកវិញហ្នឹងអ្នកនរគ្នាជីប្រូតាណា
វាពាក់នៅក្បាលចឹងហ្នឹងចាំកែចាំកែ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 ចាប់កដោបដូបប្រគួយចាប់ហេចាំអីគេឥឡូវយើងដកអូរាំងអីតាមផ្លូវយើងទៅមណ្ឌលគិរីយើងចូលអូរាំងហើយដោយសារតែបើសិនជាយើងទៅដល់មណ្ឌលគិរីវាយើងបកមកអូរាំងវិញឆ្ងាយចឹងយើងចូលលេងអូរាំងហើយហើយឥឡូវនោះទេសភាពស្អាតនៅទាំងអស់គ្នានេះឥឡូវមើលព្រៃភ្នំហ្នឹងអូយកំពុងដើរចុះភ្នំទៅអូខ្ញុំខានមកឃើញធម្មជាតិយូរហ្នឹងអស់នេះមកពីពីពេញហ្នឹងវាបើតរ៉ែតរ៉ែទៅចឹងយើងត្រូវដូរចឹងទៅទៅហ្មងត្រូវអីយើងអត់តម្លៃយើងត្រូវធ្វើហ្មងត្រូវអីប្រូត្រូវអូចោតអើអ្នកមើលអ្នកអស់នេះមើលនេះជាទួលដែលពួកខ្ញុំដើរមកអំបញ្ញមិញបាទបាទចុះមកតង់ទៀតបាទអ្នកអស់នេះតែនេះមានចដាសុបួលនោះបាទត្រកអូរៀងអូខេយើងចុះមកដល់នេះយើងមានកញ្ចក់ very nice មែនតើនេះមានជាជនមកគាត់លក់បោះអីខ្លះខ្លះវ៉ាវតើគាត់បាទគាត់មានលក់នៅហ្នឹងហើយលឺបងភាក់ភាក់ថាគាត់លក់នៅហ្នឹងតម្លៃគាត់គឺដូចនៅក្រៅចឹងគឺអត់ថ្លៃអត់អីទេបាទមែនតើចិនអត់អឺនឹងដើមអាស័យនេះហាត់ថៃជីមែនអូនវ៉ាវវ៉ាវ៉ាអូលឺសលេងទឹកជ្រោះហីអ្នកទាំងអស់គ្នាអូយហ្វ្រេសនេះខ្ញុំខានដល់លេងទឹកជ្រោះយូរហីអ្នកទាំងអស់គ្នាខ្ញុំអត់ទាំងចាំថាអារម្មណ៍មកលេងទឹកជ្រោះទឹកអីហ្នឹងមិនខ្មិចផងនេះដោយសារតែវាយូរពេកតាំងពីខ្ញុំនៅក្មេងអូយលឺសលេងទឹកជ្រោះឡើងហ្វ្រេសហ្មងនេះអ្នកទាំងអស់គ្នានេះហោតិចតិចណានេះលឺឡើងហ្វ្រេសហ្មងអូយជាក់ស្រួលអ្នកទាំងអស់គ្នាម្ដងនេះពួកគ្នាអ្ហាពួកគ្នាជាតិណាស់ជីវិតលំបាកណាស់មិនចង់រស់អាយុទេអេបាទគាត់បរោះឡើងរហូតដែរអត់ដែរឈប់ឡើងសោះនោះមានអារម្មណ៍ថាឆ្លាក់ខួយទេមកអញ្ចឹងហីយាឥឡូវយើងដល់ពេលឡើងទៅវិញហីឡើងតាមនេះបាទ Come on baby if អូអូ guys អូខេនេះគឺជា style ឡើងភ្នំដើម្បីកុំឲ្យហត់បាទយើងឡើងលាក់មកកណ្ដាលមិនក៏ចាក់ឈឹងយេចង្កែរៀងរៀងអើងឲ្យដេកទៀតយេមែនអ្នកនរគ្នាធីបគាត់ work មែនណាបាទដើរថយក្រោយគឺអត់សូវហត់ទេបាទនេះយើងខ្ញុំមានកាមេរ៉ាអញ្ចឹងបើកមើលរហូតទៅអាយ៉ាយរហូតទៅអត់ហត់ទេយោ I ain't homo What all those mofo yo What Hey say Got to go. ទៅមុខដើរដួលក៏នៅតែដើរសម្រម្យតែមិនអីទេព្រោះខ្ញុំនៅតែទៅមុខតាមបីជោគជ័យនៅថ្ងៃអនាគតអនាគតយេដាក់ទៅហ្មងដាក់ផែកអូ my god look at the ទេសភាពដងកាយទេសភាពស្អាតមែនទេអូខេអ្នកនរគ្នាចឹងឥឡូវយើងមកដល់ Hotel ដែលយើងស្នាក់នៅហើយគឺ Hotel ភូមិដំណាក់នេះទេសភាពនេះគឺស្អាតមែនតើអ្នកនរគ្នាហើយខ្យល់គឺថាត្រជាក់មែនតើហើយមកដល់ព្រះអាទិត្យកំពុងតែរៀបលិចទៀតបាទ Wow look at that right there man look at that ទេសភាព bro បាទនេះគឺជាទឹកយើង Wow ណែអ្នកចិត្តខាងសួស្ដីបាទទៅអ្នកចិត្តខាងអូយអ្នកចិត្តខាងខ្ញុំសិរ៉េប៉ើនៅលីឡយអ្នកនរគ្នាមានអារម្មណ៍ថាដូចនៅកូនផ្ទះម្នាក់មួយម្នាក់មួយអញ្ចឹងឲ្យខ្ញុំនៅកណ្ដៅដែរអូនេះអូអ្នកឲ្យធ្វើការខ្លាំងហូឡៅសាយបាត់អមហតអូ look at this guys wow guys wow មិនដែរអូនកប់សេរីកប់សេរីបាទនៅនេះយើងមានទូរទស្សន៍ហេ
do កាអាចត់សំតែវាកត់សំកាហ្វេ right here អូបន្ទប់ទឹកគេវ៉ាវអាអ្នកអ្នកទាំងអស់គ្នាមើលនេះដូចកូនផ្ទះមួយអញ្ចឹងហើយនេះអ្នកចិត្តខាងហ្នឹងហើយសិនអ្នកចិត្តខាងផ្ទះលេខ7អីអីទីខ្ញុំខាងនេះមកលេងហ្នឹងខ្ញុំទៅហើរអវ៉ាន់មកបងបងសុំស្វាគមន៍ផងបងបងអូដាច់គិតយូបងដូច rapper ខ្ញុំដូចឆ្លប់ឃើញបងអូបងបាត់ខុកខូណាត់ហ្នឹងមែនបងអូយចាំមកដល់4នាក់នេះសិន4នាក់គោហ្មងជួបស្ទុំនោះតែ EDM មាន private art នៅខាងក្នុងអូហើយមើលកន្លែងនេះកន្លែង pool គេកន្លែងគេហែលទឹកហែលអីអញ្ចឹងណា fresh guy ឥឡូវយើងទៅរៀបចំខ្លួនយើងមុជទឹកមុជអីសម្អាតខ្លួនឲ្យស្អាតហើយចាំមកទៅជែកកោះយើងតិចទៀតយើងមុជទឹកមុជអីយើងរៀបចំខ្លួនឲ្យស្អាតហើយយើងចេញទៅញ៉ាំអីអង្គុយមើលថ្ងៃលិចអូខេអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំបិទ vlog ឲ្យហើយដោយសារតែតិចទៀតគេចេញក្រៅទៅញ៉ាំអីគេនោះគ្នាបិទ vlog ឲ្យហើយខ្ញុំខ្ជិលកាន់ទៅដែរព្រោះឯកាមេរ៉ាវា HD5 នេះវាធំដែរ It's been great so far មណ្ឌលគិរី Yeah first time ដែលខ្ញុំមកជាដើរលេង Yeah ឥឡូវនេះយើងទៅញ៉ាំអីទៅ chill ទៅ have fun នៅកន្លែងមួយទៀត Yeah I think ថ្ងៃនេះគឺមានតែប៉ុណ្្នឹងឯងចាំមើល continue ថ្ងៃស្អែកទៀតទៅថ្ងៃហ្នឹង vlog មានតែប៉ុណ្្នឹងសង្ឃឹមថាអ្នកទាំងអស់គ្នា enjoyហើយកាន់តែថាអត់ផ្លៃពេកថ្ងៃនេះសប្បាយមែនតើបាទកំរបាទ YouTuber ទាំងអស់មកជុំគ្នាដើរលេងចឹង So yeah ឥឡូវយើងទៅញ៉ាំអី Just have fun hang out have a fun time you know without camera without vlog So yeah meet in place and stay blazing Peace out Yeah bye bye